នេះគឺជា mod pack Papadol ដែល mod នេះគឺមានគ្នាយើងសុំ mod ខ្លះអ្នកទាំងអស់គ្នាសុំគឺមាន mod ខ្លះអ្នកទាំងអស់គ្នាសុំមានប៉ុន្តែដាក់អត់ដំណើរការដែល mod Papadol នេះគឺយើងអាចសេរីជាមួយនឹង setting វាបានយើងសេរីចង់បានទំហំប៉ុណ្ណាដាក់គៀនណាកន្លែងណាគឺដាក់បានមកចប់បើសិនជាអ្នកទាំងអស់គ្នាចង់សេរីស្រួលដូចខ្ញុំអ្នកទាំងអស់គ្នាធ្វើការចុចអង្គុយចុចអង្គុយបានឃើញ skin របស់យើងតែចឹងឯងគឺអត់ឃើញទេ mod នេះគឺលយយើងអាចស្រែដាក់កន្លែងណាក៏បានហើយទំហំអីហ្នឹងគឺយើងអាចស្រែបានមកចប់ចង់បានប៉ុណ្ណាចង់ដាក់កន្លែងណាគឺស្រេចចិត្តតាមស្រឡាញ់តាមចូលចិត្តរបស់អ្នកទាំងអស់គ្នាតោះឥឡូវយើងចូលទៅពីរបៀប download ទាំងអស់គ្នាសម្រាប់អ្នក Android iOS គឺអាចដាក់បានទាំងអស់តែម្ដងរបៀប download គឺងាយមែនតើអ្នកនរគ្នាគ្រាន់តែរក channel របស់ខ្ញុំមកចូលមកដល់ channel របស់ខ្ញុំកុំភ្លេច Subscribe ម្នាក់មួយផងដើម្បីទទួលបាន mod ថ្មីថ្មីពី channel របស់ខ្ញុំហើយអ្នកនរគ្នាជ្រើសរើសវីដេអូមួយមកហើយអ្នកនរគ្នាចុចទៅក្នុង comment នឹងឃើញ link channel Telegram របស់ខ្ញុំហើយអ្នកនរគ្នាកុំចុច browser ហើយ Chrome អ្នកនរគ្នាចុចអឺអក្សរនៅខាងក្រោមកម្មវិធីរករកនឹងមកវាចុចអាហ្នឹងមកវាចូលមកក្នុង channel របស់ខ្ញុំគឺ auto ហ្មងវា open ឲ្យយើងបើកចូលនៅក្នុង channel របស់ខ្ញុំនេះគឺមាន mod ច្រើនមែនតើនៅក្នុងវីដេអូនេះគឺថាអត់មាន link ហ្នឹងទេតែនៅម៉ោង6គឺខ្ញុំតម្លាក់ link ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាឃើញវីដេអូហ្នឹងគឺម៉ោង6ខ្ញុំថតនេះគឺនៅម៉ោង3ទេរបៀប download នៅក្នុង iOS អ្នកនរគ្នាគ្រាន់តែរើស mod មួយដែលអ្នកនរគ្នាចង់ down ហើយអ្នកនរគ្នាចុចអាសញ្ញាព្រួយនៅខាងក្រោមនោះមក iPhone គឺស្រួលមែនតើអ្នកនរគ្នាពីមុនគឺខ្ញុំអត់ចេះដាក់ mod ទេតែឥឡូវគឺចេះអ្នកនរគ្នាអូសមករក Minecraft មកវានឹងចូល Minecraft auto តែម្ដងវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងបើគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចឲ្យបេះដូងម្នាក់មួយផង។